ុំប្រាពៀតសុំទោបើជាបេះដូងស្មងស្នេហ៍នេះមិនបញ្ចប់បាយគ្នានេះពេលនេះមិនមែនព្រោះអូនស្អប់តែព្រោះស្រឡាញ់គឺព្រោះស្រឡាញ់បើយើងខ្លាចជាអ្នកដទៃអ្វីអ្វីនឹងល្អមែនទេជាច្រើនដែលអូនគ្មានឱកាសនិយាយចេញចង់ស្រែកឲ្យខ្លាំងតែបានត្រឹមតែយំគុំប្រាពីអរគុណដែលអូនស្រឡាញ់បងស្នេហ៍កាលពីបេះដូងគុំប្រាពីសុំទោសស្មងស្មងហើយដ្វៃបា